បាទសូមគោរពជំរាបសួរក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលតែងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយជាទីគោរពនិងជាទីរាប់អានបាទហើយនៅក្នុងឱកាសនេះខ្ញុំមិនបានបង្ហាញពីរុក្ខជាតិទៀតទេពុកម៉ែបងប្អូនប៉ុន្តែយើងមានតាក់ទងជាមួយក្បួនតម្រាខ្មែរយើងមួយដែលគេបានចងក្រងណាហើយខ្ញុំក៏ដកស្រង់យកមកបង្ហាញចែកជូនទៅដល់ពុកម៉ែបងប្អូនយើងហើយជាពិសេសគឺពុកម៉ែបងប្អូនយើងដែលតែងតែគាត់ទៅរកថ្នាំណាបាទក៏ពិតទៅក្នុងការដែលយើងទៅរកថ្នាំនេះបើគិតទៅតាមក្បួនខ្នាតគម្ពីរបុរាណយើងត្រូវការជ្រើសរើសបាទថ្ងៃក្នុងមួយសប្តាហ៍យើងមាន7ថ្ងៃហើយនៅក្នុងក្បួនយើងគេគិតនៅក្នុងថ្ងៃអាទិត្យជាថ្ងៃទី1បាទថ្ងៃទី1អញ្ចឹងយើងបើសិនគិតទៅតាមក្បួនយើងមិនចេះតែទៅរកថាអូនឹកឃើញចង់ទៅរកថ្នាំជីកឫសឈើជីកមើមឈើយកសបកឈើយកមកប្រើប្រាស់បានទេណាអានេះបើយើងគិតទៅតាមក្បួនបរមបុរាណយើងគាត់បានចែងមកនៅក្នុងគម្ពីរណាប៉ុន្តែជាទូទៅយើងមិនដែលគិតដល់ថ្នាក់ហ្នឹងទេណាបើសិនជាពុកម៉ែបងប្អូនយើងចង់ទៅរកថ្នាំនឹកឃើញភ្លាមទៅរកភ្លាមហើយប៉ុន្តែបើយើងចង់ឲ្យថ្នាំហ្នឹងវាមានកាន់តែមានប្រសិទ្ធភាពពុកម៉ែបងប្អូនបើយើងគោរពទៅតាមក្បួនគម្ពីរបុរាណដែលគាត់បានចែងមកគឺថ្នាំរបស់យើងវាកាន់តែមានប្រសិទ្ធភាពអាហ្នឹងជារឿងមួយទៀតវាតាក់ទងជាមួយនឹងការដាស់ថ្នាំទៀតអាហ្នឹងតាក់ទងមន្តអាគមទៀតនោះណាប៉ុន្តែខ្ញុំមិនបានចូលជ្រៅទៅក្នុងមន្តអាគមទេខ្ញុំគ្រាន់តែចង់លើកយកនៅពេលវេលាដែលយើងទៅរកថ្នាំហ្នឹងឲ្យថ្នាំរបស់យើងវាមានប្រសិទ្ធភាពឥឡូវនេះខ្ញុំលើកយកថ្ងៃទី1បាទថ្ងៃទី1នៅក្នុងក្បួនយើងគឺថ្ងៃអាទិត្យបាទអញ្ចឹងទេពុកម៉ែបងប្អូនដើម្បីឲ្យការដែលយើងទៅព្រៃយើងរកអឺរុក្ខជាតិណាយើងយករុក្ខជាតិយកទៅធ្វើជាថ្នាំឲ្យកាន់តែមានប្រសិទ្ធភាពពុកម៉ែបងប្អូនណាសូមសម្រាប់ខ្ញុំនឹងបង្ហាញលម្អិតហើយពុកម៉ែបងប្អូនអាចត្រៀមបិចត្រៀមសភៅកត់ណាអញ្ចឹងទេមែនតើទៅនៅក្នុងក្បួនបុរាណខ្មែរយើងគេជ្រើសរើសយកថ្ងៃទី1ថ្ងៃអាទិត្យបាទចំពោះថ្ងៃអាទិត្យនេះយើងមានពេល4ពេលពុកម៉ែបងប្អូនយើងចែកចេញជា4ពេលបានន័យថានៅពេលព្រឹកនៅពេលថ្ងៃពេញពន្លឺពេលថ្ងៃត្រង់និងពេលរសៀលបាទតើពេលព្រឹកយើងយកផ្នែកណាមួយនៃរុក្ខជាតិដើម្បីឲ្យមានប្រសិទ្ធភាពតើពេលថ្ងៃរះពេញពន្លឺតើយើងគួរតែយកផ្នែកណាមួយនៃរុក្ខជាតិតើពេលថ្ងៃត្រង់យើងគួរតែយកផ្នែកណាមួយនៃរុក្ខជាតិដើម្បីឲ្យវាមានប្រសិទ្ធភាពពេលរសៀលតើយើងយកផ្នែកណាមួយនៃរុក្ខជាតិឲ្យវាកាន់តែមានប្រសិទ្ធភាពអញ្ចឹងទេយើងមាន4ពេលហ្នឹងអញ្ចឹងយើងមាន4ពេលពុកម៉ែបងប្អូនណាគឺពេលព្រឹកថ្ងៃរះពេញពន្លឺថ្ងៃត្រង់និងថ្ងៃរសៀលហើយចំពោះពេលព្រឹកនៅពេលថ្ងៃរះមកពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនបើចង់យកផ្នែកណាមួយនៃរុក្ខជាតិណាគឺពុកម៉ែបងប្អូនអាចយកសបកបាទឬក៏យកដើមបាទនិយាយទៅយកដើមអញ្ចឹងបើសិនជាពុកម៉ែបងប្អូនត្រូវការដើមរុក្ខជាតិយកទៅធ្វើថ្នាំពុកម៉ែបងប្អូនគួរតែយកនៅពេលព្រឹកនេះវាប្រសិទ្ធភាពរបស់វាគឺពេញបឹបតែម្ដងណាពេញបឹបតែម្ដងបាទអញ្ចឹងបន្តមកទៀតគឺថ្ងៃរះពេញពន្លឺបាទថ្ងៃរះពេញពន្លឺបាទហើយនៅពេលដែលថ្ងៃពេញពន្លឺគឺយើងយករឹសរបស់វាបាទយករឹសណាហើយនៅពេលដែលថ្ងៃត្រង់យើងយកស្លឹកបាទយកស្លឹកហើយនៅពេលរសៀលគឺយើងយកសបកដើមរបស់វាបាទអញ្ចឹងខ្ញុំសរុបមកវិញគឺ4ពេលពេលព្រឹកយើងយកដើមពេលថ្ងៃរះពេញពន្លឺយើងយករឹសពេលថ្ងៃត្រង់យើងយកស្លឹកហើយពេលរសៀលគឺយើងយកសបកដើមបាទអញ្ចឹងយើងមាន4ពេលហ្នឹងគឺយើងយក4ចំណុចនៃរុក្ខជាតិហ្នឹងពុកម៉ែបងប្អូនណាអានេះគឺជាក្បួនដែលបរមបុរាណយើងគាត់បានចងក្រងឡើងហើយខ្ញុំគ្រាន់តែយកមកចែករំលែកជូនទៅដល់ពុកម៉ែបងប្អូនទេណាប៉ុន្តែភាពពិតជាក់ស្ដែងពុកម៉ែបងប្អូនអនុវត្តបានឬក៏មិនបានអានេះវាស៊ីសងនៅលើពុកម៉ែបងប្អូនទេអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញទេប៉ុន្តែយើងក៏លេចមើលសង្គមជាក់ស្ដែងវិញយើងប្រហែលជាមិនបានធ្វើដូចតែខ្ញុំបានជម្រាបជូនបាញ់មិញទេពុកម៉ែបងប្អូនណាបាទអញ្ចឹងខ្ញុំសូមសរុបឡើងវិញតកតងជាមួយនឹងការដែលយើងទៅយកឬក៏យើងទៅជីកតកតងជាមួយរុក្ខជាតិរបស់យើងយកទៅប្រើធ្វើជាថ្នាំសម្រាប់ព្យាបាលជំងឺគឺយើងថ្ងៃអាទិត្យបាទខ្ញុំសង្ខេបខ្លីៗថ្ងៃអាទិត្យហ្នឹងគឺថ្ងៃទី1គឺយើងពេលព្រឹកបាទពេលព្រឹកពុកម៉ែបងប្អូនអាចយកផ្នែកដើមរបស់រុក្ខជាតិយកទៅធ្វើជាថ្នាំវាមានប្រសិទ្ធភាពល្អបាទទី2ពេលទី2គឺពេលថ្ងៃរះពេញពន្លឺពុកម៉ែបងប្អូនបើចង់យកទៅជីកដើមឈើយកមកធ្វើយើងយកឫសពុកម៉ែបងប្អូនណាយកឫសមកហើយពេលថ្ងៃត្រង់ពុកម៉ែបងប្អូនយកស្លឹកហើយពេលរសៀលពុកម៉ែបងប្អូនយកសបកដើមអញ្ចឹងគឺ4ពេលគឺ4ផ្នែកព្រឹកបាទថ្ងៃរះគឺយើងយកដើមពេលថ្ងៃពេញពន្លឺយើងយកឫសពេលថ្ងៃត្រង់យើងយកស្លឹកពេលរសៀលយើងយកសបកដើមបាទអញ្ចឹងទេពុកម៉ែបងប្អូនហើយខ្ញុំវីដេអូក្រោយខ្ញុំលម្អិតទៀតត
តង4ពេលនេះដែលពេលព្រឹកពេលពេញពលឺថ្ងៃត្រង់ពេលរសៀលយើងមានម៉ោងទៀតយើងបែងចែកជាម៉ោងច្បាស់លាស់ទៀតណាប៉ុន្តែក្នុងវីដេអូនេះខ្ញុំគ្រាន់តែចង់បង្ហាញថាការដែលយើងចង់ជីកថ្នាំនៅថ្ងៃទី1ឬក៏ថ្ងៃអាទិត្យហ្នឹងហើយយើងចែកជា4ពេលពេលព្រឹកពេលថ្ងៃពេញពលឺថ្ងៃត្រង់ហើយនឹងពេលរសៀលបាទអញ្ចឹងពុកម៉ែបងប្អូនណាកុំភ្លេចរងចាំតាមដានទស្សនាវីដេអូក្រោយទៀតដែលខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនអំពីពេលវេលានៃការដែលយើងទៅយកទៅរកថ្នាំតាក់ទងជាមួយថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធថ្ងៃពហុថ្ងៃសុក្រថ្ងៃសៅរ៍បន្តទៀតអញ្ចឹងមួយសប្តាហ៍មាន7ថ្ងៃមិញខ្ញុំបានបង្ហាញពីថ្ងៃអាទិត្យរួចហើយណាអញ្ចឹងទេវីដេអូខ្លីរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរណាហើយខ្ញុំក៏សូមជម្រាបលាប៉ុណ្្នឹងសិនពុកម៉ែបងប្អូនអរគ្នាសូមរងចាំតាមដានទស្សនាវីដេអូក្រោយបាទសូមអរគុណ